បាទជម្រាបសួរពុកម៉ែបងប្អូននេះបាទស្វាគមន៍មកកាន់ Channel Thai Mini Chai ឥឡូវនេះយើងមើល Kubota ET សំដៅ Kubota RT 155 Pro បាទសេរីចាស់បាទនេះរើហើយអីបងប្អូននេះរើហើយអីបាទតង់វានៅតង់វាដាក់ថ្មីឲ្យបាទថ្មី2ក្រមវាថ្មីកាន់ទឹកអូខេបាទស្អាតបងប្អូនទេបាទស្អាតបាទនេះបងប្អូនចង់បានអីអាចទៅនៅក្នុងបានបាទតម្លៃតុនហើយបងប្អូនមើលមកចង់បានអីបងប្អូនបាទតម្លៃតុនណាបាទបាទអេមខ្លាំងមែនទេណាបងប្អូនអេមខ្លាំងមែនបាទស្អាតបាទស្អាតណាស់បងប្អូនស្អាតមែនទេណាបាទបាទសទី155 Pro បាទសទី155 Proបាទតោះបងប្អូនមើលមកជុំសិនបាទមើលមកជុំសិនមើលមកជុំសិនបាទនេះស្អាតមែនទេណាបងប្អូនអរគុណបាទស្អាតមែនទេបាទមើលមិនរើហើយបាទណាបាទនៅម៉ាអេមបាទនៅម៉ាអេមនេះមកទឹក155បាទសទ្ធីបាទសទ្ធីបងប្អូនបាទបាទសទ្ធីណាតោះឥឡូវយើងកុំឲ្យខាពេលយើងដាក់មកជុចសិនបាទដាក់មកជុចសិនបាទដើម្បីឲ្យបាទយើងបងប្អូននេះថាចង់ដើរស្ដាប់ទៅលេងមើលបាទបើមភ្លើងវានៅភ្លឺច្បាស់ល្អបាទសទ្ធីឥឡូវតោះបាទតាមមកឆែកសិនបាទអរិបងសំខាន់អាខ្វល់ទៅបីទេបងសំខាន់លំមកវាអត់មានប៉ាន់ទេបងទៅតូចពេកអញ្ចឹងខ្ញុំលក់តែលំមកបើយកដឹកស្រោដឹកអីអញ្ចឹងបាទបាទអានោះ1ម៉ែត្រកន្លះបាទអរតូចបងទុំខ្ញុំអត់មានទេបងខ្ញុំធ្វើតែប៉ុណ្្នឹងបាទអត់ដែរអត់ដែរធ្វើទេបងអត់ដែរធ្វើបាទក៏នោះបាទអូខេបាទបងប្អូននេះបាទ Kubota ET 155 Pro សេរីចាស់តម្លៃ6លានមកបញ្ចូលណាបងប្អូនណាមក6លានមកបញ្ចូល
បាទសម្រាប់ពុកម៉ែអរគុណដែលចង់បានអាចទៅក្នុងបន្ថែមទៀតបានអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ